បាទសូមគោរពជម្រាបសួរបាទនិងសួស្តីទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាណាបាទនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី15ពុកម៉ែបងប្អូនបាទនៅក្នុងថ្ងៃទី15ខែ1ឆ្នាំ2026បាទអញ្ចឹងគឺខាង admin គឺបានចេញជាតម្រុយចែកជូនឲ្យពុកម៉ែបងប្អូនយកទៅផ្សងសំណាងលេងទៀតហើយណាបាទតោះឥឡូវយើងផ្ទៀងផ្ទាត់នៅលទ្ធផលរបស់យើងកាលពីម្សិលមិញពុកម៉ែបងប្អូនអឺម្សិលមិញពុកម៉ែបងប្អូនគាត់តាមដាននៅក្នុង channel ដូចជាច្រើនគួសមអញ្ចឹងគឺសម្រាប់លេខគឺយើងចូលទៀតហើយពុកម៉ែបងប្អូនណាអឺទាញឲ្យធំតិចដើម្បីឲ្យពុកម៉ែបងប្អូនងាយស្រួលមើលអឺនេះពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់លេខកាលពីម្សិលមិញណាបាទសម្រាប់លេខកាលពីម្សិលមិញថ្ងៃទី14បាទថ្ងៃទី14អញ្ចឹងគឺសម្រាប់បោះ A គឺ58លេខធំគឺ219បាទហើយសម្រាប់ប៉ុស្តិ៍ B វិញគឺខ្សែគុត41ហើយនិង71ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាណាបាទអញ្ចឹងយើងមកមើលយើងមកផ្ទៀងផ្ទាត់នៅលទ្ធផលរបស់យើងនេះពុកម៉ែបងប្អូនយើងចូលបាន41មកគ្រាប់ណាពុកម៉ែបងប្អូនឃើញទេបាទនេះយើងយើងចូលបាន41បាទយើងចូល41ណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់លេខធំ C មកគ្រាប់ពុកម៉ែបងប្អូនបាទនេះគឺ4 9គុតបាទវាចេញ4 8គុតណាហើយសម្រាប់ប៉ុស្តិ៍ A នេះក៏ស៊ីមកគ្រាប់ដែរអឺអឺមិនថាស៊ីមកគ្រាប់អីទេពុកម៉ែបងប្អូនវាខុសច្រើនលេខដែរពុកម៉ែបងប្អូនណាបាទអញ្ចឹងសរុបសេចក្តីមកគឺសម្រាប់ប៉ុស្តិ៍ពេលម៉ោង4បាទគឺយើងបានចូល41បានល្អហើយនឹងអុកតុងខ្សែពុកម៉ែបងប្អូនណាបាទអញ្ចឹងគឺយើងហេងរាល់ថ្ងៃពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនដែលគាត់តាមដាននៅក្នុង channel YouTube ឬក៏នៅក្នុង page ណាបាទអញ្ចឹងពុកម៉ែបងប្អូនជួយ like ជួយ share ម្នាក់មួយណាបាទសូមឲ្យពុកម៉ែបងប្អូនជួយ like ជួយ share ម្នាក់មួយផងហើយនៅក្នុងថ្ងៃនេះក៏មានលេខពិសេសទៀតដែរតែយើងមកផ្ទៀងផ្ទាត់នៅពេលម៉ោង6ទៀតសិនពេលម៉ោង6 010ពុកម៉ែបងប្អូនណាបាទ02ដល់17ហើយនិង07ពុកម៉ែបងប្អូនបាទយើងចូលតែខ្ទង់ពុកម៉ែបងប្អូនសម្រាប់ពេលយប់គឺយើងចូលខ្ទង់9នេះប៉ុន្តែ9ឲ្យ9ស្ដើងពុកម៉ែបងប្អូនណាបងប្អូនឲ្យ9 1 92ណាវាចេញ99ពុកម៉ែបងប្អូនអញ្ចឹងយើងអត់បានចូលទេសម្រាប់ពេលយប់បាទយើងចូលតែពេលម៉ោង4ទេណាបាទពេលម៉ោង4ហ្នឹងគឺយើងចូលបាន41បាទហើយនឹងអុកខ្ទង់ខ្សែហើយលេខធំស៊ីមកគ្រាប់បាទអញ្ចឹងគឺភាគរយយើងត្រូវគឺថ្ងៃនេះគឺបានត្រូវលេខតូចពុកម៉ែបងប្អូនបាទនៅក្នុងថ្ងៃទី14ណាបាទនេះសម្រាប់ពុកម៉ែបងប្អូនគាត់តាមដានគឺពុកម៉ែបងប្អូនដឹងហើយហើយដោយដែល admin បានបញ្ជាក់ប្រាប់អញ្ចឹងពុកម៉ែបងប្អូនអើយបាទសម្រាប់ធ្វើតម្រុយនេះអត់មានថាចង់បានអីទេគឺចង់ឲ្យតែពុកម៉ែបងប្អូនជួយ like ជួយ share ឲ្យ admin ទេណាបាទហើយតើពុកម៉ែបងប្អូនជួយ like ជួយ share ឲ្យ admin ទៅគឺ admin តែងតែមានកម្លាំងចិត្តធ្វើជាវីដេអូសម្រាប់ចែកជូនឲ្យពុកម៉ែបងប្អូនហើយហើយបើសិនជាពុកម៉ែបងប្អូនចូលមកអត់មានជួយ like អត់មានជួយ comment អីផង admin ក៏មិនសូវជាមានកម្លាំងធ្វើជាវីដេអូដែរព្រោះឲ្យធ្វើវីដេអូនេះគឺអត់មានយកសគុណយកអីទេពុកម៉ែបងប្អូនណាបាទអត់មានយកសគុណយកអីទេអញ្ចឹងនេះថ្ងៃទី15ខែ1ឆ្នាំ2026តោះឥឡូវយើងមកមើលលេខអូខ្ទង់ថ្ងៃនេះអឺថ្ងៃនេះអូខ្ទង់ល្អទៀតបាទអូមិននិយាយទៅមិនថាតែលេខអូខ្ទង់ឯងសំបីតែលេខបុកក៏ល្អដែរពុកម៉ែបងប្អូនបាទលេខបុកក៏ល្អហើយអា3លេខក៏ល្អដែរថ្ងៃនេះហើយថ្ងៃនេះភាគរយត្រូវច្រើនណាពុកម៉ែបងប្អូនសម្រាប់លេខតូចនិងលេខធំភាគរយត្រូវគឺច្រើនណាពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាតោះឥឡូវលេខអុកតុងពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាសម្រាប់នៅក្នុងថ្ងៃនេះបាទ admin មានលេខល្អឲ្យពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់តាមដានពុកម៉ែបងប្អូនតាមដានឲ្យចប់ពុកម៉ែបងប្អូននឹងទទួលបានលេខល្អល្អយកទៅលេងឯណាបាទអញ្ចឹងគឺយើងមានខ្ទង់5បាទពុកម៉ែបងប្អូនខ្ទង់5ហើយនិងខ្ទង់9ណាបាទខ្ទង់5ហើយនិងខ្ទង់9ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាអញ្ចឹងសម្រាប់លេខតូចនេះគឺពិសេសពុកម៉ែបងប្អូនតោះសម្រាប់លេខគ្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាគឺ admin ឲ្យ58ពុកម៉ែបងប្អូនណាបាទ58ពុកម៉ែបងប្អូនបាទ58គឺម្សិលមិញគឺវាចេញពណ៌ A ហើយអីអញ្ចឹងសម្រាប់នៅក្នុងថ្ងៃនេះគឺ admin ឲ្យលេង BCD ណាសម្រាប់ពេលម៉ោង4បាទ58និង59បាទហើយសម្រាប់លេខរបស់ admin នេះគឺភាគច្រើនគឺ admin ឲ្យលេងតែ BCD ទេភាគច្រើនគឺអត់ឲ្យលេងប៉ុស្តិ៍ A ទេណាបាទអញ្ចឹង95បាទ95ហើយនិង98ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាសម្រាប់លេខបុករបស់យើងនៅក្នុងថ្ងៃទី15ខែ1ឆ្នាំ2026ណាតោះឥឡូវយើងមកមើលនៅ3លេខពុកម៉ែបងប្អូនចង់បានលេខល្អល្អអីពុកម៉ែបងប្អូនអាចតាមដាននៅក្នុងការ live ឬក៏តម្រុយរបស់បងប្អូនទៅពុកម៉ែបងប្អូននឹងទទួលបានលេខ free យកទៅលេងហើយបាទអត់ចាំបាច់យកទៅទិញលេខទិញអីទេបាទភាគច្រើនគឺ admin ឃើញលេខគ្រូខ្លះគេលក់អត់បានលេខនឹង admin free ឲ្យចែកជូនឲ្យពុកម៉ែបងប្អូនផងណាបាទអញ្ចឹង597សម្រាប់3លេខគឺ admin ចង់ឲ្យពុកម៉ែបងប្អូនលេងគុណបាទព្រោះដោយសារតែ3លេខវាភាគរយត្រូវយើងលេងគុណទៅវាត្រូវច្រើនពុកម៉ែបងប្អូនណាបាទហើយមកគ្រាប់ទៀត8 986បាទ986ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាអញ្ចឹងគឺយើងសរុបមកតម្រុយរបស់យើងនៅក្នុងថ្ងៃនេះគឺលេខអូខ្ទង់គឺយើងមានខ្ទង់5ហើយនិងខ្ទង់9ណាបាទខ្ទង់5ហើយនិងខ្ទង់9ហើយសម្រាប់អភិលេខបាទសម្រាប់ពីលេខនោះវិញគឺយើងមាន58 59 95ហើយនិង98បាទហើយ3លេខគឺយើងមាន597គុណហើយនិង986បាទលេខទាំងអស់នេះសិតសឹងតែជាលេខល្អពុកម៉ែបងប្អូនណាបាទហើយដោយដែរ admin បានបញ្ជាក់ប្រាប់បើសិនជាលេខមិនល្អគឺអត់ហ៊ានយកមក free ចែកជូនឲ្យពុកម៉ែបងប្អូនទេហើយមួយទៀតគឺ admin បញ្ជាក់ឲ្យបញ្ជាក់ទៀតណាថាសម្រាប់លេខរបស់ admin ភាគច្រើនគឺ admin free ឲ្យពុកម៉ែបងប្អូនយកទៅលេង BCD សម្រាប់ប៉ុស្តិ៍ A គឺ admin អត់សូវចង់ឲ្យពុកម៉ែបងប្អូនលេងទេណាបាទអញ្ចឹងគឺចង់ឲ្យពុកម៉ែបងប្អូនលេងភាគច្រើនគឺចង់ឲ្យពុកម៉ែបងប្អូនលេងប៉ុស្តិ៍ប៉ុស្តិ៍ BCD ណាបាទប៉ុស្តិ៍ BCD បាទអញ្ចឹងពុកម៉ែបងប្អូនយើងអាចតាមដាននៅក្នុងវីដេអូរបស់ admin ជារៀងរាល់ថ្ងៃបាននៅក្នុង channel របស់ admin ផ្ទាល់ណាបាទហើយសម្រាប់លេខគឺតែងតែមាន free ចែកជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃផងដែរបាទអញ្ចឹងគឺតម្រុយរបស់ admin នៅក្នុងថ្ងៃនេះក៏មានតែប៉ុណ្្នឹងទេណានៅក្នុងថ្ងៃទី15ពុកម៉ែបងប្អូនដែលគាត់តាមដាននៅក្នុង channel របស់ admin គឺភាគច្រើនគឺត្រូវបាទបានទាំងលេខធំហើយបានទាំងលេខតូចទៀតហើយលេខរបស់យើងគឺអត់ពិបាកលេងគឺ admin ឲ្យតែ4គ្រាប់ទេហើយនេះ admin បញ្ជាក់ប្រាប់បាទសម្រាប់ខ្ទង់9ល្អពេលយប់សម្រាប់ខ្ទង់5នេះគឺល្អពេលថ្ងៃណាបាទខ្ទង់5ល្អពេលម៉ោង4ហើយខ្ទង់9នេះល្អពេលម៉ោង6ហើយ admin បញ្ជាក់បញ្ជាក់ទៀតថាសម្រាប់លេខរបស់ admin គឺ admin ឲ្យលេងតែ2វេនទេបាទគឺម៉ោង4ហើយនិងម៉ោង6អញ្ចឹងគឺពុកម៉ែបងប្អូនអត់មានម៉ោង1ម៉ោង10ម៉ោង7ម៉ោងអីទេចឹងពុកម៉ែបងប្អូនដែលគាត់តាមដានពុកម៉ែបងប្អូនយកទៅលេងទៅតាម admin ទៅណាបាទគឺហេងហេងរាល់ថ្ងៃពុកម៉ែបងប្អូនណាបាទហើយតម្រុយនេះគឺច្បាស់ច្បាស់បានហ៊ានយកមក free ចែកជូនឲ្យពុកម៉ែបងប្អូនបាទបាទអញ្ចឹងតោះឥឡូវពុកម៉ែបងប្អូនកុំភ្លេចណាជួយ like ជួយ share ឲ្យ admin ម្នាក់មួយបាទអញ្ចឹងគឺតម្រុយរបស់យើងគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណជូនពរឲ្យពុកម៉ែបងប្អូនទទួលបានលាភសំណាងនៅក្នុងថ្ងៃទី15ខែ1ឆ្នាំ2026ទាំងម៉ោង4:30នាទីនិងម៉ោង6:30នាទីហើយកុំភ្លេចជួយ comment ពាក្យថាហេងហេងដើម្បីជាការលើកទឹកចិត្តឲ្យ admin បានម្នាក់មួយផងណាបាទសូមអរគុណ។